ខ្ទឹមក្រហមនេះណាដាក់ក្នុងទូចោលសោះប៉ុន្តែចេញស្លឹកចេញឬអីមកដូចយើងដាំអញ្ចឹងពេលខ្ញុំបានឃើញបែបហ្នឹងហើយមានតែទុកយូរណាបងបងក៏ទាញថង់នឹងមកដាំតែម្ដងទៅចំពោះការដាំរបស់ខ្ញុំវិញខ្ញុំមិនដឹងថាដំណាំហ្នឹងគេដាំអញ្ចឹងឬមួយក៏បែបណាទេព្រោះខ្ញុំពីមុនមកគឺអត់ដែលដាំសោះអញ្ចឹងហើយចង់ពឹងពាក់បងបងទាំងអស់គ្នាដែលគាត់ចូលចិត្តដាំដំណាំណាថាតើខ្ញុំដាំហ្នឹងត្រូវអត់ឬមួយក៏ខុសឆ្គងកន្លែងណាបងបងកុំភ្លេច comment ប្រាប់ផងដោយសារតែឥឡូវហ្នឹងណាគឺចង់ដាំដំណាំមួយចំនួនអញ្ចឹងណាដើម្បីយើងបានផលទុកសម្រាប់ញ៉ាំតែមិនដឹងមិនមកទេបងបងហើយបើសិនជាខ្ញុំអត់ដែលដាំសោះអញ្ចឹងនេះសង្ឃឹមថាខ្ទឹមក្រហមនេះខ្ញុំដាំទៅបានផលហើយនឹងបានហូបវាចោះហើយក៏អរគុណបងបងទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះណាហើយមួយទៀតបងបងឥឡូវនេះណាគឺអូនបានមកធ្វើវីដេអូធម្មតាវិញឲ្យសាតនេច្រើនណាបងបងតែបើសិនពេលណារវល់ណាគឺថាគឺបាត់មុខខ្ញុំតែម្ដងមានតែប៉ុណ្្នឹងទេអរគុណច្រើនបងបងទាំងអស់គ្នា។